ដោយសារជំនឿយើងយល់ថាព្រះបន្ទូលរបស់ព្រះជាម្ចាស់បានបង្កើតពិភពលោកមកអវ័យអ្វីដែលយើងមើលឃើញមិនមែនកើតចេញពីអវ័យដែលមានរូបរាងនោះឡើយលោកពូបានពន្យល់យ៉ាងច្បាស់លាស់ថាដោយសារតែជំនឿយើងជឿថាព្រះអង្គបានបង្កើតពិភពលោកទាំងមូលអវ័យអ្វីដែលយើងមើលឃើញមិនមែនកើតចេញពីអវ័យអ្វីដែលមានរូបរាងពិភពអវ័យដែលយើងមើលឃើញបានកាត់ឡើងដោយព្រះបន្ទូល របស់ព្រះអង្គព្រះអង្គគាត់បានបង្កើតទីមេឃនិងផែនដីដោយប្រើប្រាស់វត្ថុធាតដើមផ្សេងព្រះអង្គជាអ្នកដែលបង្កើតវត្ថុធាតដើមទាំងអស់នោះនៅពេលដែលអត់មានវត្ថុធាតដើមទាំងអស់នៅពេលដែលអត់មានស្អីទាំងអស់ដើម្បីយកបង្កើតព្រះអង្គគ្រាន់តែមានព្រះបន្ទូលជាព្រះបន្ទូលប្រកបទៅដោយរធានុភាពខ្ញុំនិយាយថាចេះប្រសិនបើខ្ញុំនិយាយថាទូរស័ព្ទមួយដែលខ្ញុំពងកាន់នេះនៅថ្ងៃនេះវាកាត់ឡើងដោយចៃដនវាកាត់ឡើងដោយឯងឯង រាប់រយឆ្នាំក្រោយមកសត្វវិវតទៅចេញបានឧបករណ៍មួយនឹងហើយចៃដอนឧបករណ៍នឹងមានថ្មហើយចៃដอนមានប្រូแกรมទៀតហើយក្រោយមកចៃដอนមានដាក់ស៊ីមចូលបានទៀតហើយចៃដอนមែនតើស៊ីមនឹងអាចធាក់តតងជាមួយនឹងទូរស័ព្ទដតៃផ្សេងទៀតចៃដอนមែនតើមានទូរស័ព្ទច្រើនពីគ្នាហើយចៃដอนមែនតើស៊ីមទាំងអស់នោះតាក់តងគ្នាតាមរយៈរលកធាតុអាកាសហើយចៃដอนមែនតើមានប្រព័ន្ធអ៊ីនធឺណិតហើយចៃដอนមែនតើលោកអ្នកបងប្អូនមានទូរស័ព្ទនឹង ហើយកំពុងតែស្ដាប់ខ្ញុំចៃចៃលោកអ្នកបងប្អូនប្រមាណអ្នកគិតថាលោកគ្រូចៃដន់ពេកហើយលោកអ្នកបងប្អូនប្រមាណអ្នកដឹងយ៉ាងច្បាស់ថាប្រសិនបើគ្មានអ្នកបង្កើតរបស់មួយនេះទេវាមិនអាចកើតឡើងជារូបរាងទេប្រកាសជាមានអ្នកដែលបង្កើតវាប្រកាសជាមានវត្ថុធាតដើមដើម្បីមកបង្កើតក្នុងព្រះកម្ពីបានចែងថាដោយសារជំនឿ យើងដឹងយ៉ាងច្បាស់លាស់ថាព្រះអង្គជាអ្នកបង្កើតវត្ថុធាតដើមទាំងអស់នោះដោយសារជំនឿព្រះអង្គជាអ្នកដែលបង្កើតទេវមេឃឲ្យនឹងវងតារានានាដោយសារជំនឿអุปសគ្គបញ្ហាផ្សេងផ្សេងដែលមនុស្សអាចដោះស្រាយបានព្រះអង្គបានជួយអ្នកជំនន់ដើមឲ្យអាចដោះស្រាយបានខ្ញុំចង់ជំរាបលោកអ្នកបងប្អូនថាព្រះអង្គគបប្រហារតីដោះស្រាយជំនឿ របស់អស់លោកអ្នកបងប្អូនប្រសិនបាលោកអ្នកបងប្អូនជួបឧបសគ្គមួយចំនួននៅក្នុងជីវិតព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនបានស្វែងយល់តើតើស្អីគេខ្លះហើយដែលព្រះអង្គបានកាត់ប្រហារតីផ្ដាល់ជូនទៅដល់លោកអ្នកបងប្អូននេះគឺជាមូលហេតុដែលព្រះអង្គប្រទានអំណោយទាននៃសេចក្តីជំនឿដល់យើងពីព្រោះនៅក្នុងអំណោយទាននៃសេចក្តីជំនឿមួយនេះប្រកាសជាប្រកបចំឡើយ តែលោកអ្នកបងប្អូនត្រូវការជាពុំខានឲ្យព្រះអង្គក៏ប្រហារតីឲ្យយើងស្វែងយល់ឲ្យយើងស្វែងរកតើតើស្អីគេខ្លះដែលព្រះអង្គបានបង្កប់ដាក់នៅក្នុងព្រះបន្ទូលរបស់ព្រះអង្គ